គឺជា part 2របស់ admin យ៉ា admin សុំបើកសិនចា admin បើកថ្នមណាខ្លាចលហែកយ៉ាយ៉ាគឺថាសភៅដែល admin ចង់បានឥឡូវមកដល់ដៃអីចាំបងអង្គយូរអីបើកថ្នមទៅចាយល់លហែកចាហើយ admin ពងសារក្នុងអឺម៉ាក់អឺម្ដាយបើ admin កាយយប់មិញផងអ្នកគ្នាដឹងម៉េចម៉ោងមិនទៅ10យប់ឲ្យ admin ទៅយប់អូនចា admin ប្រាប់ឲ្យថាអត់ទៅទេរវល់គាត់នៅទៅឲ្យទៅចាឲ្យទៅយកឲ្យទៅយកពនាងតូចរបស់ម្ដាយពនាងតូចនឹងចាអត់មកផ្ទះទេយប់មិញ admin ខំជិះកង់កដាយយប់ចាទៅយកជិះកង់កដាយយប់ទៅយកពនាងតូចរបស់អ្នកម្ដាយតែពនាងតូចនឹងអត់យាងមកផ្ទះទេចា admin លះបងហើយខ្លាចខ្មោចយ៉ាងណាត្រូវតែទៅយកប្អូនដែរព្រោះជាពនាងតូចផងអើយបើថ្នអត់មានណាតែនិយាយពីប្អូនហ្នឹងឯងអត់គិតមើលរឿងបញ្ហាក្នុងការឲ្យមានបកអីនេះឲ្យមានបកឡើងថ្នមណាអូយនៅគ្នាអត់ហ៊ានបើកខ្លាំងទេយ៉ាជីវិតអ្នកអានសភៅរឿងចាឯងនៅគ្នាអើយអាន boxing ថ្នមថ្នមចាខ្លាយលហើយចាឥឡូវនេះបានបកហើយហើយឥឡូវនេះខ្ញុំសុំទីងសិនហើយចាយ៉ា Oh my god នេះណែភៅរឿងដែលមានចង់បានយ៉ានេះបានសភៅមួយក្បាលរូបចំនួនប្រមាណសន្លឹកនេះចាធំធំខ្លាំងមែនតើ3ចំនួន3យ៉ាគឺបន្ទាប់មកគឺស្នៀតចាស្នៀតទុកសៀតសភៅនៅពេលដែលយើងអានដល់ចំណុចណាយើងសៀតដល់គ្នាចំនួន3មួយទៀតនោះគឺជា stick មួយនោះគឺជារូបមួយនាយ៉ាឥឡូវគឺមិនបាន unboxing រួចហើយចាវីដេអូហ្នឹងគឺថាយ៉ាអឺយកអឺវរៈបុនខាំគេទេមកភ្លាមប្រាប់ថាអូនអើយអីបានមកដល់ហើយចាអត់មាននេះជីកង់ព្យាយាមទៅខ្លាំងមែនតើចាដើម្បីបានរបស់តែមានចង់បានយ៉ាឥឡូវហ្នឹងបើអត់មានវីដេអូមុនអត់មានបានបង្ហាញពីអីវ៉ាន់ដែលមានបានយកមកហើយអត់មានបានបកតែមានបានបកវាមើលថាអីវ៉ាន់នៅក្នុងនោះអីគេទេតែឥឡូវគឺ part 2គឺអត់មានបានបង្ហាញដល់គ្នាហើយថាបានអីខ្លះចឹងហើយវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេចាំជួបគ្នានៅពេលដែលមានសម្រាយរឿង។